បោះឆ្នោតគាំទ្រស្ត្រីជួយប្រទេសយើងអូនណៃបងប្អូនទាំងអស់ក្មេងចាស់ស្រីប្រុសក្មួយក្មួយញីសិតដល់ពេលវេលាហើយយើងត្រូវគិតពិនិត្យពីរឿងនៃការបោះឆ្នោតយើងត្រូវចេះនេះប្រយ័ត្នប្រយែងការពារខ្លួនឯងយឺកុំឲ្យឆៅឆោតយើងត្រូវពិនិត្យការបោះឆ្នោតរួយកុំឆោតបោះឲ្យតែខាងឯប្រុសឯណៃភ្លេចខាងគ្នាស្រីស្រីនេះជាសម្ដីកុំឲ្យខូចខកខងយើងមានស្ត្រីនិងមានបុរសទើបវាមិនខុសអើយស្មៅតាភៀមវាលោកតាមីងពូបោះឆ្នោតយ៉ាងណាតើប្រជាត្រីច្រើនពួកស្រីនេះល្អណាស់ដាប់អច្ចៈច្បាស់ជាកតាបកិច្ចពីនិតតៃយ៉ាងណាកំអោយភ្លាត់ភ្លេចជាករណីកិច្ចនៃអ្នកកបងឆ្នោតណាពិនិត្យនយោបាយអេទី2នឹងយើងត្រូវពិនិត្យគោលនយោបាយអើយជាអង្គញ្ញវិជ្ជាយោចាំលីពិសោតពិសេសកែឲ្យត្រូវចាំបណ្ដាំកំឆោតណាសម្រាប់ចាយបោះឆ្នោតឲ្យស្មើនៅភេទគ្នាកណបណាខ្លះលើកស្ទួយអោស្ត្រីអេគំត្រូតំឡៃស្ត្រីអោយជាជាទូតាមឲ្យសន្យាប្រាថ្នាការពារកិច្ចការឲ្យធានាចាំបងឆ្នោតអោយក្នុងអំឡុងពេលឃោសនាពីនិតតឲ្យសៃកាកំឲ្យឆ្លោះឆ្លោយសន្យាខាងមុខបំភ្លេចពេលក្រោយពុទ្ធវាយញយយយើងកុំនៅគំត្រួយអាយេអើកុំភ្លេចថាបើស្ត្រីជាប់ឆ្នោតច្រើនអីចម្រុងចម្រើនប្រទេសជាតិឡើងជួយស្ត្រីឲ្យបុរសកុមារឲ្យបានស្គមស្កើលើកជួយឲ្យជាតិយើងឲ្យបានស្មើគ្នាបាត់មែនហើយយើងមកឆ្នោតគាំទ្រស្ត្រីគ្រប់គ្រប់គ្នាវត្តមានស្ត្រីនៅក្នុងការដឹកនាំជាជំនួយដ៏សំខាន់ក្នុងការកែប្រែស្ថានភាពស្ត្រីនិងដោះស្រាយបញ្ហាស្ត្រីនិងកុមារផលិតដោយ Comfrel ឧបត្ថម្ភ